អស់លោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA ប្រចាំខែស្ដីពីពលករចំណាក់ស្រុកនៅរាត្រីនេះវាគ្មិនរបស់យើងគឺលោកម៉ោនសារ៉ាត់ប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យលោកសារ៉ាត់នឹងពិភាក្សាអំពីការប្រឈមមុខនៅក្នុងនិងនៅក្រៅប្រទេសសម្រាប់ពលករចំណាក់ស្រុកហើយក្រោយពីកម្មវិធី Hello VOA ប្រចាំខែនេះអ្នកស្រីស៊ូបច្ចិន្ដានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះខ្ញុំបាទសូមជូនកម្មវិធីនេះទៅលោកម៉ែនកឹមសេងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA ប្រចាំខែនៅរាត្រីនេះសូមអញ្ជើញលោកកឹមសេងបាទបាទសូមអរគុណលោកសឿនវឌ្ឍនាបាទដែលបានណែនាំកម្មវិធី Hello VOA ប្រចាំខែនេះបាទប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទព័ត៌មានជាសាធារណៈបានបង្ហាញឲ្យឃើញថាពលករចំណាក់ស្រុកខ្មែរនឹងបានផ្ញើប្រាក់ជាច្រើនរយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំឲ្យទៅដល់ក្រុមគ្រួសាររបស់ខ្លួននៅក្នុងប្រទេសវិញបាទហើយដែលជាផ្នែកមួយជួយដល់ការរីកចម្រើនដល់សេដ្ឋកិច្ចកម្ពុជាផងដែរប៉ុន្តែពួកគាត់បានប្រឈមនឹងបញ្ហាជាច្រើនក្នុងពេលធ្វើការនៅខាងក្រៅប្រទេសនិងជួបប្រទះភាពមិនច្បាស់លាស់ទៀតដែលនៅពេលដែលគាត់វិលត្រឡប់ទៅប្រទេសកម្ពុជាវិញបាទហើយយើងដឹងហើយថានៅពេលបច្ចុប្បន្ននេះពលករខ្មែរដែលធ្វើការនៅខាងក្រៅប្រទេសនេះគឺមានយ៉ាងហោចណាស់ក៏ប្រហែលជា2លាននាក់ហើយជាពិសេសច្រើនជាងគេគឺនៅប្រទេសថៃនឹងជិត2លានទៅហើយបាទនៅក្នុងកម្មវិធីពិភាក្សានាពេលយប់នេះដែលផ្ដោតទៅលើពលករចំណាក់ស្រុកលោកម៉ៅសារ៉ាត់ដែលជាប្រធានក្រុមការងារនៃគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យបាទលោកនឹងចែករំលែកការសង្កេតបន្ថែមទៀតពីថ្នាក់មូលដ្ឋានពីស្ថានភាពពិតរបស់ពលករចំណាក់ស្រុកនិងគោលនយោបាយនៃគណៈបករបស់លោកទៅលើបញ្ហានេះបាទសូមអញ្ជើញអស់លោកអ្នកចូលរួមបញ្ចេញមតិឬក៏សួរសំណួរមកលោកសារ៉ាត់ដោយផ្ទាល់បាទសូមជម្រាបសួរលោកសារ៉ាត់បាទបាទសូមជម្រាបសួរលោកម៉ែនកំសែងហើយនឹងសូមជម្រាបសួរបងប្អូនប្រិយមិត្ត VOA ទាំងអស់ដែលបានស្ដាប់ការពិភាក្សាគ្នានៅពេលនេះបាទបាទលោកបានជួបពលករខ្មែរនឹងដោយផ្ទាល់ក្នុងពេលបច្ចុប្បន្ននេះពេលដែលលោកកំពុងស្ថិតនៅក្នុងប្រទេសថៃដើម្បីគេចចេញពីការធ្វើទុកបុកម្នេញពីរដ្ឋាភិបាលកម្ពុជាតើលោកសង្កេតឃើញយ៉ាងម៉េចដែរពីស្ថានភាពពលករនៅទីនោះបាទតើតើតើនឹងកិច្ចការជាច្រើនដែលខ្ញុំបានធ្លាប់រួមសហការនឹងធ្វើការរួមគ្នាជាមួយបងប្អូនពលករខ្មែរចំណាក់ស្រុកនៅប្រទេសថៃហើយក៏ធ្លាប់មានអ្នកដែលធ្វើកិច្ចការជាពលករនៅប្រទេសថៃហើយបានរស់នៅក្នុងតំបន់ដែលខ្ញុំធ្វើការយើងបានជួបច្រើនហើយយើងក៏បានដឹងអំពីទុក្ខលំបាកនិងកង្វល់នានារបស់បងប្អូនពលករទាំងនៅប្រទេសថៃទាំងនៅក្រៅប្រទេសហើយនិងទាំងនៅស្រុកខ្មែរផងដែរបាទទាក់ទងនឹងបញ្ហាសំខាន់បច្ចុប្បន្ននេះពលករយើងទាំងអស់គ្នាយើងធ្លាប់បានលើភាសាមួយដែលរដ្ឋាភិបាលតែងលើកនៅថ្ងៃមួយហ្នឹងបាននិយាយអំពីពលករចំណាក់ស្រុកឬក៏ពលករដែលចេញទៅធ្វើការនៅក្រៅប្រទេសគឺជាវរជនដែលបាននាំថាវិការជាច្រើនសម្រាប់យកមកស្ថាបនាឬក៏ជួយទ្រទ្រង់ដល់សេដ្ឋកិច្ចរបស់ក្រុមគ្រួសារឬក៏ជាចំណែកមួយនៃការរួមចំណែកក្នុងការរកចំណូលជូនប្រទេសជាតិក៏ប៉ុន្តែអ្វីដែលយើងសោកស្ដាយហើយអ្វីដែលយើងបានមើលទៅនឹងកង្វល់ទាំងឡាយរបស់ពលករយើងយើងឃើញថាអ្វីដែលរដ្ឋាភិបាលបានលើកយើងមកនិយាយនៅពេលនោះគ
ឺគ្រាន់តែលួងចិត្តឬក៏ជាភាសាដើម្បីទាញយកប្រជាប្រិយភាពសម្រាប់អូសកម្លាំងពលករមកធ្វើជាប្រយោជន៍នយោបាយរបស់គណៈបកកណ្ដាលអំណាចតែប៉ុណ្ណឹងទេក៏ប៉ុន្តែតាមការពិតយើងឃើញច្បាស់ហើយថាពលករចំណាក់ស្រុករបស់យើងរាប់លានអ្នកដែលចេញមកធ្វើតែជាកម្មករនៅប្រទេសគេនេះគឺយើងគ្មានជំរើសគ្រប់យ៉ាងយើងគ្មានជំរើសទាំងការងារនៅក្នុងមូលដ្ឋានយើងគ្មានជំរើសទាំងប្រាក់ចំណូលដែលយើងអាចនឹងទទួលបានក្នុងការផ្គត់ផ្គង់ជីវភាពហើយយើងគ្មានជំរើសជំនាញទាំងឡាយណាដែលយើងអាចធ្វើបាននៅក្នុងប្រទេសដូច្នេះជាពលករឬក៏ជាវរៈជនរបស់ជាតិបានផ្លាយទៅជាវរៈជនដែលជាតិបំភ្លេចឬក៏បោះបង់ចោលពីព្រោះពួកគាត់ត្រូវគេទី1គាត់ចេញមកធ្វើជាពលករនៅក្រៅប្រទេសនេះគឺគាត់មកតែដៃទៅទេភាគច្រើនដែលគាត់មកទាំងគ្មានជំនាញនៅក្នុងខ្លួនសម្រាប់យកមកប្រកបអាជីវកម្មដើម្បីធ្វើជាកម្លាំងពលករឲ្យគេផងហើយទី2គាត់បានត្រូវអាជ្ញាធរឬក៏អ្នកដែលមានសមត្ថកិច្ចនៅតាមច្រកព្រំដែនឬក៏អ្នកដែលតាក់ទងទៅនឹងការធ្វើលិខិតឆ្នាំទាំងឡាយហ្នឹងត្រូវគៀបសង្កត់ពួកគាត់អស់ស្រ័យអស់ចំការចំពាក់បំណុលគេដើម្បីរៀបចំឯកសារទាំងឡាយយកមកធ្វើការនៅក្នុងប្រទេសជាតិជាដើមឡើយអញ្ចឹងមានន័យថាពួកគាត់មកនេះគឺជាការប្រតិបត្តិតាមផ្សងព្រេងមកដើម្បីរករស់គាត់មិនបានមកខ្លាចមកស្វែងរកភាពជាវរៈជនត្រឡប់ទៅប្រទេសគាត់វិញទេបាទអានឹងជាការពិតបាទបាទខ្ញុំបានទទួលដំណឹងដែរពីអ្នកដែលបានជួបប្រទះបញ្ហានេះដោយផ្ទាល់ពលករមួយចំនួនបាទដែលគាត់បានប្រាប់មកខ្ញុំវិញតាមបណ្ដាញសង្គម Facebook ក៏ដូចជាទូរស័ព្ទជាដើមប៉ុន្តែមួយចំនួនបានសុំមិនអោយបញ្ចេញឈ្មោះគឺជាពិសេសនៅពេលដែលឆ្លងកាត់ព្រំដែនពេលគាត់វិលត្រឡប់មកប្រទេសវិញក្នុងឱកាសបន្ទានម្ដងគឺគាត់តែងតែជួបការលំបាកគាត់ប្រើពាក្យមួយថាមន្ត្រីកោសរុះយកថាវិការបន្ថែមឬក៏ឲ្យគាត់រងចាំយូរនៅតាមច្រកព្រំដែនជាដើមតើបញ្ហានេះលោកយល់ថាគួរតែដោះស្រាយយ៉ាងម៉េចដើម្បីឲ្យស័ក្តិសមជាមួយនឹងតួនាទីឬក៏ការប្រសិទ្ធនាមហៅថាជាវីរៈបុរសរបស់ជាតិបាទខ្ញុំដឹងថាលោកបានលើកខាងដើមគឺលោកប្រាប់ពីថាជាការលួងចិត្តឬក៏ការទាញយកប្រជាប្រិយភាពក៏ប៉ុន្តែបើសិនជាជ្រុលបានជាបានលើកឡើងអញ្ចឹងទៅហើយតើស្ថាប័នមួយចំនួននឹងគួរតែសម្រួលឲ្យគាត់យ៉ាងម៉េចទៀតខ្លះជាពិសេសនៅពេលដែលគាត់ធ្វើដំណើរមកប្រទេសម្ដងកុំឲ្យគាត់ជួបការលំបាកជាច្រើនណាស់បាទអរគុណការបន្តរឿងទាំងអស់នេះយើងនិយាយរឿងដដែលសំខាន់បំផុតយើងបានដឹងគ្រប់គ្នាហើយថារដ្ឋាភិបាលឯកបកបច្ចុប្បន្ននេះឬក៏រដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែននេះមិនមែនត្រឹមតែគ្មានឆន្ទៈក្នុងការលើកតម្លៃឬក៏លើកដំកើងកម្លាំងនេះជាកម្លាំងខឿនសេដ្ឋកិច្ចរបស់ជាតិឲ្យមានលទ្ធភាពប្រកបអាជីវកម្មឬក៏ប្រកបកិច្ចការងារណាមួយដើម្បីពង្រឹងសេដ្ឋកិច្ចជាតិនៅក្នុងប្រទេសខ្លួនឯងទេតែការដែលរត់ចេញមកក្រៅប្រទេសនេះតាមការពិតទៅមិនមែនជាការរៀបចំឬក៏សម្រួលឲ្យពលករយើងចេញមកដើម្បីប្រមូលថវិកាចូលទៅស្រុកកំណើតឬក៏ទៅចិញ្ចឹមជីវភាពគ្រួសារហ្នឹងដោយផែនការយុទ្ធសាស្ត្ររបស់ជាតិរបស់កម្ពុជាហ្នឹងទេអ្វីដែលលេចចេញអ្វីដែលបានខ្ចាយកម្លាំងពលកម្មពីក្នុងប្រទេសមកដល់ប្រទេសថៃក៏ដោយប្រទេសកូរ៉េក៏ដោយជប៉ុនក៏ដោយទាំងអស់នេះ
គឺជាការខិតខំប្រឹងប្រែងទៅហើយត្រដោខ្សោរករស់ទៅតាមលទ្ធភាពនិងសមត្ថភាពដែលខ្លួនមានរបស់ពលករដូច្នេះគំទៅសម័យពីរឿងថាតើរបបឬក៏ការដឹកនាំរបស់រដ្ឋាភិបាលហ៊ុនសែនបច្ចុប្បន្ននេះអាចនឹងមានវិធានការណាមួយដើម្បីជួយសម្រួលឬក៏រលទ្ធភាពសម្រាប់ជួយបង្កលក្ខណៈឲ្យពលករយើងអាចចេញចូលប្រទេសដោយនាំយកនៅផលចំណេញឬក៏ផលលាភដែលខំធ្វើបានពីក្រៅនេះយកទៅជួយបងប្អូនឬក៏ចិញ្ចឹមជីវភាពនៅខាងក្នុងបានដោយស្រួលទៅវិញរដ្ឋអំណាចនិងអាជ្ញាធរមួយចំនួនដែលមានការពាក់ព័ន្ធនៅតែគេហៅសម្លឹងនៅលៀបសក្ការៈនឹងធ្វើរលទ្ធភាពគ្រប់យ៉ាងដើម្បីធ្វើការគៀបសង្កត់និងកេងប្រវ័ញ្ចពីផលប្រយោជន៍ពីប្រាក់កម្រៃរបស់កម្មករយើងតាមលទ្ធភាពដែលគេអាចធ្វើបានសូម្បីតែបន្ថែមអ្វីឯកសារសម្រាប់ឆ្លងចេញនិងចូលប្រទេសខ្លួនឯងនឹងក៏បង្កការលំបាកគ្រប់យ៉ាងដែលធ្វើឲ្យពលករនឹងចាំបាច់ត្រូវតែបង្ខំចិត្តសោកលុយសោកកាក់ដើម្បីសម្របសម្រួលមធ្យោបាយធ្វើដំណើរត្រឡប់ទៅនឹងមកធ្វើការនៅក្នុងប្រទេសគេវិញបាទទាំងអស់នេះខ្ញុំមើលឃើញថាបើយើងសង្ឃឹមលើថាតើរដ្ឋាភិបាលឬក៏សមាជិកដែលមានតួនាទីត្រូវសម្របសម្រួលជួយដល់ពលកររបៀបណាហ្នឹងខ្ញុំរហូតមកដល់ថ្ងៃនេះមិនមែនតែខ្ញុំទេយើងទាំងអស់គ្នាជាពលរដ្ឋខ្មែរយើងដឹងច្បាស់ហើយថាយើងគ្មានសង្ឃឹមណាមួយដែលអាចនឹងឲ្យរដ្ឋាភិបាលនេះជួយបន្ធូរបន្ថយឬក៏មានចេតនាមានឆន្ទៈក្នុងការបន្ធូរបន្ថយសម្រួលគ្រប់យ៉ាងដល់ពលករនិងប្រជាពលរដ្ឋយើងបានជាដាច់ខាតពីព្រោះយើងឃើញថាប្រព័ន្ធគ្រប់គ្រងរដ្ឋាភិបាលបច្ចុប្បន្ននេះគឺជាប្រព័ន្ធដែលយើងទាំងអស់គ្នាមើលឃើញច្បាស់ថាគ្រប់យ៉ាងគឺពោពេញតែដោយអំពើពុករលួយបាទសូមតាមនេះហើយដែលវិឈានទៅដល់រឿងដែលយើងកំពុងថានឹងនិយាយគ្នាអំពីហេតុអ្វីបានជាការបាក់សង្កត់អាគារបាទបាទចំណុចបាទចំណុចកន្លែងនេះខ្ញុំចង់ឲ្យលោកធ្វើការប្រៀបធៀបបន្តិចពីរឿងសវត្ថភាពការថែរក្សាសវត្ថភាពបើសិនជាមិនបានសម្រួលពេលដែលចូលមកក្នុងប្រទេសកម្ពុជាវិញតើរវាងកម្មករពលករខ្មែរយើងដែលទៅធ្វើការនៅខាងក្រៅប្រទេសជាពិសេសនៅប្រទេសថៃដែលលោកឃើញដោយផ្ទាល់ភ្នែកហ្នឹងតើតកែក្រុមហ៊ុនឬក៏ម្ចាស់សំណង់ហ្នឹងគេមានវិធានការយកចិត្តទុកដាក់ទៅលើបញ្ហាសវត្ថភាពយ៉ាងម៉េចដែរទៅលើពលករទាំងអស់នោះពីព្រោះឯហេតុការណ៍នេះដោយខ្ញុំឃើញមានហេតុការណ៍នៅខេត្តព្រះសីហនុដែលមានការបាក់អគារដែលក្រុមហ៊ុនចិនជាអ្នកសាងសង់ហើយសម្រាប់ពលករកម្មករខ្មែរអស់រហូតដល់ទៅដល់28អ្នកនោះបាទទោះជាយ៉ាងណាក៏ដោយយើងចង់ងាកមកលើទស្សនវិជ្ជាស្ដែងហើយនឹងអ្វីដែលជាការពិតដែលជីវិតរបស់ពលករខ្មែរយើងទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសកំពុងតែប្រឈមរាល់ថ្ងៃទោះបីជាយើងធ្លាប់ឮថាពលករដែលចេញមកពីប្រទេសកម្ពុជាមកធ្វើការនៅប្រទេសថៃនៅក្នុងលក្ខខណ្ឌខ្លះថាមានក្រុមហ៊ុនធីវីរ៉ាប់រងអាយុជីវិតហើយនឹងពលករ80%នៃកម្លាំងពលករដែលរត់ចេញមកពីប្រទេសកម្ពុជាមកធ្វើការនៅស្រុកថៃនេះគឺមកស្វែងរកការងារធ្វើដោយខ្លួនឯងដែលគ្មានស្ថិតនៅក្រោមលក្ខខណ្ឌការងារឬក៏កិច្ចព្រមព្រៀងណាមួយពីស្ថាប័នរដ្ឋយើងនោះទេតែជឿទោះជាយ៉ាងណាក៏ដោយយើងឃើញជាញយញយយើងឃើញពលករយើងជួបអបតិវហច្រើនតាំងពីធ្លាក់ពីលើអាគារតាំងពីមានអាគារបាក់សង្កត់តាំងពីអីជាដើមហ្នឹង
យើងឃើញការពង្រីកកន្តើយរបស់រដ្ឋអំណាចយើងនឹងមកដល់ថ្ងៃនេះខ្ញុំមិនមែននិយាយឲ្យដាក់បន្ទោសឬក៏បន្ទោសទេមកដល់ថ្ងៃនេះជាក់ស្ដែងថ្ងៃដែលឥឡូវយើងងាកទៅមើលអាយុជីវិតរបស់បងប្អូនពលករយើង28អ្នកដែលស្លាប់នៅក្រុងកាសៀណូលើថារដ្ឋាភិបាលមិនមែនរដ្ឋាភិបាលដែលលើថាលោកហ៊ុនសែនខ្លួនឯងនឹងសម្រេចជួយដល់សពរបស់ជនរងគ្រោះនឹងម្នាក់10,000ដុល្លារអីជាដើមក៏ប៉ុន្តែពលករយើងដែលនៅសុខៃយើងឃើញស្លាប់ច្រើនណាស់ងាកលើស្លាប់ងាកលើគ្រោះថ្នាក់ការងារហ្នឹងក៏ប៉ុន្តែមិនដែលលើរដ្ឋាភិបាលអីណាទៅយកចិត្តទុកដាក់ដែលដាក់បន្ទុកឲ្យក្រុមហ៊ុនណាសងជំងឺចិត្តឬក៏ការទទួលខុសត្រូវលើអាដូចគ្រោះថ្នាក់ការងារហ្នឹងដល់ក្រុមគ្រួសារឬក៏សាច់ញាតិរបស់សពនឹងទីប៉ុន្តែថ្ងៃទី22ដែលវាកើតហេតុនៅក្រុងវិសាអនុដែលមានការប្រកាសជួយដល់បើសិនតែយើងបោកជំនួយដែលរៃអង្គាសមកឬថាជាង1,000,000ដុល្លារណាសម្រាប់ប្រន់តែការជួយដល់គេហៅកាយវិការសប្បុរសធម៌សម្រាប់ជួយជាវិភាគទានដល់ដល់ជនរងគ្រោះហ្នឹងយើងធ្វើជាង1,000,000ដុល្លារយើងគាត់តែបោកទៅក៏ប៉ុន្តែលោកហ៊ុនសែនថានឹងមានថាវិការរដ្ឋថាមួយសាក់សពហ្នឹងអាចបាន100,000អាចបាន10,000អីជាដើមហ្នឹងអញ្ចឹងបើសិនតែយើងគ្រាន់តែមើលប្រព័ន្ធនៃការគ្រប់គ្រងចំណូលហើយនឹងយកលុយជាតិមកថែមទៀតជាង300,000ទៀតឲ្យជាង300,000ទៀតយកមកបូកសម្រាប់ជួយដល់ជនរងគ្រោះហ្នឹងយើងគ្រាន់តែមើលមកត្រួសនៅក្នុងប្រព័ន្ធហ្នឹងសូម្បីតែលោកហ៊ុនសែនខ្លួនឯងហ្នឹងក៏គេចំណេញយកផលប្រយោជន៍លុយរាប់ម៉ឺនដុល្លាររាប់លានដុល្លារហ្នឹងទៅធ្វើមិនដឹងពីយកទៅណាទេក៏ប៉ុន្តែវាឃើញថាវាគ្មានតម្លាភាពដល់ផលប្រយោជន៍ឬក៏ដល់ក្រុមគ្រួសាររបស់ជនដែលរងគ្រោះហ្នឹងផងអញ្ចឹងយើងមិនបាច់សង្ឃឹមថារដ្ឋាភិបាលនេះមានបំណងមិនមើលថែទាំពលករយើងឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌលក្ខខណ្ឌការងារអីអណាអីហ្នឹងមិនបាច់ទៅគិតទេយើងលែងសង្ឃឹមយើងលែងខ្ញៅវាសនាជាមួយនឹងរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែននឹងទៅពីព្រោះបើសិនជាលោកហ៊ុនសែនមានឆន្ទៈចង់ធានាឲ្យមានសុវត្ថិភាពការងារមានលក្ខខណ្ឌការងារមានការធានាខុសត្រូវដល់អាយុជីវិតឬក៏កម្លាំងពលករយើងដែលជាកម្លាំងសម្រាប់ស្ថាបនាជាតិហ្នឹងមិនមែនបណ្ដោយឲ្យវាស្នាពលករនឹងអណ្ដែតទៅសែតមកដល់ប្រទេសគេនឹងរាប់លានអ្នកអញ្ចឹងទេវាគួរតែរកលទ្ធភាពណាដើម្បីបង្កលក្ខណៈឲ្យពលកររាប់លានអ្នកហ្នឹងបានខ្លាយឬក៏មានឱកាសបង្កើតការងារនៅក្នុងប្រទេសយើងដើម្បីស្ដារសេដ្ឋកិច្ចឬក៏ស្ថាបនាជាតិយើងដោយកម្លាំងរបស់ពលករយើងហ្នឹងបាទហ្នឹងដែលយើងសង្ឃឹមខ្លះបាទបាទអរគុណអស់លោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាផ្ទាល់ជាមួយនឹងលោកម៉ៅសារ៉ាត់ដែលជាប្រធានក្រុមការងារនៃគណៈបកសង្គ្រោះជាតិប្រចាំខេត្តឧត្តរមានជ័យបាទ